ខ្ញុំបាទឈ្មោះលឹមចាន់មនីអាដាមជាមន្ត្រីគ្រប់គ្រងសម្ភារៈនៃក្រមជម្រើសជាតិកម្ពុជាសម្រាប់ការងាររបស់ខ្ញុំប្រចាំថ្ងៃជាទូទៅព្រលឹមឡើងឆែកទៅលើកីឡាករតើគាត់បានចុះមកខាងក្រោមដើម្បីទទួលទានអាហារពេលព្រឹកគ្រប់គ្នាហើយឬនៅហើយបន្ទាប់ពីយើងញ៉ាំអាហារពេលព្រឹកហើយយើងមានការប្រជុំខ្លះៗដូចជាប្រជុំជាមួយនឹងខាងសថាគារពាក់ព័ន្ធទៅនឹងមហោពាក់ព័ន្ធទៅនឹងការបោកគក់ក៏ដូចជាយើងប្រជុំជាមួយនឹងក្រុមការងារផងដែរអំពី plan សម្រាប់ការបរិហាត់ថ្ងៃហ្នឹងពេលដល់បាល់ម៉ោងបាយពេលថ្ងៃគឺយើងចាប់ផ្ដើមឆឹកជាមួយកីឡាករម្ដងទៀតបន្ទាប់ពីអាហារពេលថ្ងៃហើយយើងរៀបចំសម្ភារៈវឹកហាត់ផ្សេងៗដើម្បីត្រៀមយកទៅវឹកហាត់នៅពេលល្ងាចបន្ទាប់ពីយើងទៅដល់ទីកន្លែងវឹកហាត់យកសម្ភារៈវឹកហាត់ចេញមកក្រៅដើម្បីឲ្យខាងក្រុមការងារគ្រូគាត់យកទៅធ្វើការរៀបចំដើម្បីការវឹកហាត់បន្ទាប់មកក្នុងអំឡុងពេលវឹកហាត់ខ្ញុំតែងតែជួយឆែកទៅលើទឹកតើរៀងមានទឹកគ្រប់គ្រាន់ដែរឬអត់យើងជួយយកទឹកដើម្បីឲ្យទៅកីឡាករខ្ញុំជួយទៅលើជួយ support ទៅដល់ខាងក្រុមការងារដូចជាយើងរើបាល់យើងជួយផាស់បាល់យើងជួយ support នៅក្នុង session វឹកហាត់មួយមួយផងដែរសម្រាប់បន្តមកទៀតនៅពេលដែលចប់ខ្ញុំប្រមែប្រមូលសម្ភារៈដែលយើងបានវឹកហាត់ហើយរៀបចំទុកដាក់ឡើងវិញហើយក៏ដូចជារៀបចំអាវដែលប្រឡាក់ដើម្បីត្រៀមដើម្បីយកទៅបោកគក់នឹងខាងមកពីណាមកថាគីចាំមកហើយបានហើយបានហើយទីបានហើយទៅឡាបានហើយបានហើយបានហើយនេះក៏ទៅគីក៏បានហើយនៅពេលដែលមកដល់ថាគីវិញខ្ញុំត្រូវបញ្ជាក់ទៅឆែកជាមួយនឹងកីឡាករម្ដងទៀតក្នុងតើគាត់បានចុះមកញ៉ាំបាយហើយឬនៅហើយបន្ទាប់មកឆែកជាមួយគាត់ថាគាត់បានដាក់កៅអៅសម្រាប់បោកគក់ហើយឬនៅហើយឆែកម្ដងទៀតទៅលើកន្លែងបោកកៅអៅបោកគក់ហ្នឹងដើរប្រឡាក់ហ្នឹងដើម្បីដឹងថាតើកីឡាករយើងក្រុមការងារយើងបានដាក់កៅអៅបោកគក់គ្រប់គ្រាន់ហើយឬនៅបន្តមកទៀតយើងក៏មានការប្រជុំពាក់ព័ន្ធទៅនឹងការងារបន្ទាប់សម្រាប់ខែស្អែកក៏ដូចជានឹងយើងរៀបចំអេវ៉ាន់របស់យើងផ្សេងៗទៀតដើម្បីយកទៅវឹកហាត់សម្រាប់ខែស្អែកក៏ដូចជាដើម្បីត្រៀមដល់ថ្ងៃប្រកួតដែលនឹងមកដល់ចាប់ចាប់ផងដែរញ៉ាំឈីសកាហ្វេ